Bạn ấy cứ traffic sign assist
គឺវាមើលទៅលើផ្លូវដែលយើងកំពុងបើកហ្នឹងវាមានសែននេះខ្លះដូចជាឲ្យបើកប៉ុន្មានគីឡូម៉ែត្រក្នុងមួយម៉ោងអីចឹងនេះគឺជា camera and park assistant នេះគឺ active brake assistant គឺនៅពេលដែលយើងដូចថាជាលឿនចឹងមានឧបសគ្គនៅខាងមុខគឺវានឹង auto brake ឲ្យយើងនេះគឺមានបដូរភ្លើងនៅរថយន្តហ្នឹងដូចជាអានេះ ambient light គឺយើងអាចដូរភ្លើងបានបើយើងមើលពីខាងក្រៅរថយន្តហ្នឹងវិញគឺថាវាជាប្រភេទ sedan ដែរតែមើលទៅគឺវាបែប sport ដូចស្រៀងទៅនឹង coupe ហើយបើផ្នែកខាងក្នុងវិញគឺយើងអាចអង្គុយបានខាងមុខpassenger ម្នាក់ hand driver ម្នាក់និងខាងក្រោយយើងអង្គុយបាន3នាក់អញ្ចឹងគឺសរុបទៅ5នាក់ហើយនៅក្នុងយន្តនេះគឺមាន sunroof ដែលយើងអាចបើកបានគឺនៅខាងលើនេះចំពោះយន្តនេះវិញគឺប្រើប្រាស់នៅម៉ាស៊ីន inline 6 សិលាំង6ម៉ាស៊ីនមិសុមានចំណុះ 2.9 លីត្រហើយវាបង្កើតអនុភាពដល់ទៅ340 brake horsepower ចំពោះប្រអប់លេខរបស់រថយន្តនេះវិញគឺវាប្រើប្រាស់នៅប្រអប់លេខ 9G Tronic ចំណងទី4 9លេខ Auto អូខេតាមបាទយើងនេះគឺការប្រើនៅកង់វង19 inch ប្រើប្រាស់សម្បល2.5 35R19 ហើយបើយើងមើលតែខាងក្រោយនេះវិញគឺតែគឺស្ទុកខាងក្រោយគឺមើលទៅចូលទៅក្នុងហើយនេះគឺជា badge CLX 400D